បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទសូម click Subscribe ទាំងអស់គ្នាដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube ខាងសេវាកម្មសមាគមកម្ពុជាមានទទួលការបង្រៀនសិស្សបាទ$12ក្លាយជាសមាជិករបស់ខ្ញុំដែលអាច consultant ជាមួយគ្នាបានរយៈពេល1ឆ្នាំបាទអរគុណច្រើនក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការ approve បាទការ approve បងប្អូនខ្លះក៏តែងតែលើថាលោកគ្រូ channel copyright ហ្នឹងស្នើសុំ monetize បានអត់ប៉ុន្តែឥឡូវនេះគឺឃើញទាំងអស់គ្នាណា copyright ហើយ claim ក្រហមទៀតបាទ eligible ទៀតបាទនេះអញ្ចឹងយើងក៏លេខទៅមើលការ refilter ជាមួយនឹង copyright បាទមុននឹងធ្វើការស្នើសុំ monetize យើងតែងតែដឹងថា copyright រកលុយអត់បានទេតើ YouTube approve អត់ចឹងមួយក្បាច់នេះបងប្អូននឹងដឹងទាំងអស់គ្នាបាទទោះបីជា channel យើងជាប់ copyright ក៏ដោយបាទអានេះ eligible ទៀតណាគឺมันអាចរកលុយតែម្ដងបាទ copyright ហើយ copyright block ទៀតបាទអញ្ចឹងទោះបីជា channel យើងមានការជាប់ copyright ខ្លះមិនជាប់ copyright ខ្លះក៏យើងអាចស្នើសុំបានដែរបាទហើយវិធីសាស្ត្រដោះស្រាយ copyright អត់ពិបាកទេនៅពេលដែលទទួលបានការបើករកលុយអញ្ចឹងអត់ពិបាកទេយើងគ្រាន់តែចូលមកកាន់កន្លែង copyright ហ្នឹងយើងចុចថា see detailបន្តទៀតយើងមានជំរើសបាទក្នុងការផ្លាស់ប្ដូរបទភ្លេងបាទយើង copyright ពីអ្នកម្នាក់អញ្ចឹងយើងគ្រាន់តែធ្វើការ replace song បាទតើអត់បងប្អូនអរគ្នាបាទអញ្ចឹងយើងរកនាទីវីដេអូណាដែលគ្របសង្កត់នៅលើវីដេអូហ្នឹងអញ្ចឹងខ្ញុំអត់ស្ដាប់ទេបាទអញ្ចឹងយើងស្ដាប់ក៏ស្ដាប់ទៅមិនស្ដាប់ក៏ហីទៅបាទយើងចុចតែម្ដងអញ្ចឹងមានថាវីដេអូនេះមាននាទីគ្របសង្កត់លើវីដេអូនេះបានដោយសារវាគ្របនាទីនិយាយទៅគឺវីដេអូត្រូវវែងជាងបាទត្រូវវែងជាងអាចខ្លីបានឥឡូវខ្ញុំ copy អានេះនេះបាទវាខ្លីទេនាទីហ្នឹងបាទតើអត់បងប្អូនអរគ្នាបាទយើងយកនាទីដែលខ្លីជាងវីដេអូហ្នឹងគឺអត់គ្របវាគឺនៅតែជាប់ copyright អញ្ចឹងយើងរកវីដេអូណាដែលវានាទីវែងបាទដែលអាចស័ក្តិសមគ្របសង្កត់ទៅគឺចេញពណ៌ខៀវនេះមានថាវីដេអូហ្នឹងអាចជំនួសភ្លេងបានហើយយើងគ្រាន់តែចុច save ទៅគឺនៅពេលដែល YouTube ធ្វើការ process automatic អញ្ចឹង copyright នេះនឹងលែងជាប់ទៀតហើយបាទអញ្ចឹងឥឡូវវានឹងធ្វើការ process automatic តែម្ដងបាទប៉ុណ្្នឹងទេគឺចប់ហើយបាទនេះអូខេបន្តទៀតបងប្អូននេះឃើញ5នាទីឥឡូវវាកំពុង process បងប្អូនណាអញ្ចឹងនៅពេលដែលយើងបើកការរកលុយហ្នឹងយើងអាចដូរបានបាទយើងដូរបាននៅពេលដែលយើងរកលុយនឹងតែម្ដងក៏បានដែរអត់បញ្ហាទេយើងគ្រាន់តែចុច replace song បាទអត់ពិបាកទេបងប្អូនគ្នាក្នុងការ replace យើងមិនបាច់លុបទេកាលណាលុបវាបាត់គេហៅថាមកអញ្ចឹងបងប្អូននៅឃើញ2ណាជាប់2ប្រឡោះនេះអញ្ចឹងយើងចុច add បាទនេះមួយយើងអាចបន្ថយភ្លេងត្រឹមនេះក៏បានហើយយើង add មួយទៀតយើងអាចរំកិលមកខាងនេះបាទឃើញអត់គ្របឲ្យតែគ្របវាលែងជាប់ copyright ហើយបងប្អូននឹងអាចចុចប៉ានេះបានតែប៉ុណ្្នឹងទៅបងប្អូនចុច save យកតែម្ដងបាទនេះជាវិធីសាស្ត្រដោះស្រាយ copyright បន្ទាប់ពីបើករលុយឬក៏មុនធ្វើការបើករលុយក៏យើងអាចធ្វើអញ្ចឹងបានដែរបាទអញ្ចឹងមានថាវីដេអូនេះកំពុងតែ processនៅពេលដែល process ជាប់មានថាវីដេអូហ្នឹងក៏អាចរកលុយបានដែរបាទតើអត់បងប្អូនអរគ្នាបាទពិសេសមែនតើមួយក្បាច់នេះសម្រាប់បងប្អូនយើងដែលបើករកលុយហើយប៉ុន្តែវាជាប់ eligible បងប្អូនឃើញកន្លែងនេះ channel នេះគឺទើបតែបើករកលុយទេបងប្អូនឃើញបាទនេះថ្ងៃ2ថ្ងៃហ្នឹងតែម្ដងបាទវេលាម៉ោង1នៅអាមេរិកកំដឹងតែយើងម៉ោង5ជាងហើយទើបទៅចូលមើលមិញហ្នឹងបាទឃើញ flat ហ្មងបាទយើងចូលមកកាន់ channel យើងគឺបើករលុយនេះមិនទាន់បើកmonetize សំទោសមិនទាន់បើក$ទេប៉ុន្តែខ្ញុំគ្រាន់តែបញ្ជាក់ឲ្យបងប្អូនឃើញថា copyright ក្នុង channel យើងក៏អាចស្នើសុំបានដែរបាទ copyright ក្នុង channel ក៏អាចស្នើសុំបានដែរអញ្ចឹងឥឡូវនេះគឺខ្ញុំធ្វើការ process 2ហើយនៅ2ទៀតអញ្ចឹងខ្ញុំគ្រាន់តែចុចកន្លែង copyright នេះខ្ញុំចុច see detail ហើយធ្វើការ replace song តែម្ដងបាទធ្វើការ replace song ជំនួសបទចម្រៀងចូលបាទអត់ពិបាកទេបងប្អូនគ្នាគ្រាន់តែចុច add មកគ្របអត់បាទគ្របចេញពណ៌ខៀវនេះមានថា channel ហ្នឹងវីដេអូហ្នឹងអាចរកលុយបានហើយអញ្ចឹងគ្រាន់តែចុច save មកបាទរួចរាល់តែម្ដងអូខេបាទតទៅពីការ process វាកំពុងតែ save ឥឡូវយើងរងចាំតិចបាទចប់ហើយយើងអាចបិទបានបាទអញ្ចឹងវាកំពុងតែធ្វើការ process ហើយនេះបាទអញ្ចឹង system នឹង process automatic ទោះបីជាយើងបិទចោលក៏វានៅតែ process ក្នុងការ replace បទភ្លេងនឹងតើដាក់ចូលដែរបាទឥឡូវ10នាទីម្ដងបាទយើងចុចកន្លែង copyright claim ដូចគ្នាបាទបន្តទៀតយើងធ្វើការ replace បាទនេះវាជាប់អាចង់ក្រោយបន្តិចហ្នឹងទេបាទឆ្ងល់ដែរបន្តិចហ្នឹងវាចូលមកទៅអីបាទយើងចុចកន្លែង replace song ហើយយើងចាប់ផ្ដើមធ្វើការដាក់ភ្លេងចូលកន្លែងចុងក្រោយនេះបាទយើងយកនាទីតិចក៏បានដែរបាទនេះចូលភ្លឹបតែម្ដងវាអូតូម៉ាទិកមកគ្របកន្លែងហ្នឹងហ្មងណានិយាយទៅ system YouTube វាខ្លាំងខ្លាដែរបាទ
បាច់ញ៉ៃញ៉ៃទេដាក់ព្រឹបចូលប្លុកតែបើយើងនេះគឺអាចរំកិលបានចេះបងប្អូនឃើញទាញរំកិលវាបានណាបាទប៉ុន្តែត្រូវប្រាប់ដាក់ឲ្យគ្រប់តែបើយើងអត់ពេញចិត្តទេយើងដកវាចោលហើយយើងដាក់ឈ្មោះដាក់វីដេអូថ្មីហើយសុំទោសដាក់ភ្លេងថ្មីបាទអូខេហើយចុច sell តែម្ដងបាទលឿនទេអត់ពិបាកទេទោះបីជាមានការជាប់ copyright នៅលើវីដេអូហ្នឹងក៏យើងអាចធ្វើការ edit ភ្លេងដើម្បីឲ្យវីដេអូយើងរកលុយបាននៅលើវីដេអូហ្នឹងដដែលបាទអញ្ចឹងគឺវាចាប់ផ្ដើមចាប់ហើយបងប្អូននេះវាចាប់បានមួយនេះអញ្ចឹងកន្លែងអាមិញ2ហីមិនចាប់បាន1អញ្ចឹងបាទអូខេឥឡូវយើងធ្វើការ process បដូរបាទបន្ទាប់ពី process ហើយវីដេអូនេះលែងជាប់ copyright ហើយក៏ទៅជា monetize ដែរបាទអរគុណវីដេអូនេះមានតែប៉ុណ្្នឹងហើយវីដេអូក្រោយខ្ញុំបង្ហាញពាក់ព័ន្ធនឹងការបើកពាណិជ្ជកម្មតែម្ដងបាទអរគុណជួបគ្នាវីដេអូក្រោយហើយសប្បាយចិត្តជាមួយនឹងម្ចាស់ channel ផងដែរបាទនេះខ្ញុំស្នើទាំង copyright ហ្មងណាឥឡូវ approve បាត់ហើយបាយបាយ